ទៅតាមការប្រកាសរបស់ក្រសួងកសិកម្មនិងផលិតផលកសិកម្មនៅក្នុងតំបន់ដែលត្រូវបានគេលួចដុតប៉ុន្តែអាជ្ញាធរនៅតំបន់នោះអះអាងថាបានពន្លត់ហើយប៉ុន្តែនៅថ្ងៃនេះគឺមានរយៈពេល 4 ថ្ងៃបីយប់ហើយគឺមិនទាន់ដុតអាជ្ញាធរគ្មានវិធានការពន្លត់កម្មាធិការដែលត្រូវគេលួចដុតនៅក្នុងក្រុមហ៊ុនបិញ្ញ្វឿក1ស្ថិតក្នុងភូមិចាក់ចាឃុំស្រែឈូកស្រុកកែវសមាខេត្តមណ្ឌលគិរី បើគិតមកទល់នឹងថ្ងៃទី22ខែមករានេះគឺមានរយៈពេល4ថ្ងៃ3យប់ហើយនៅមិនទាន់រលត់នៅឡើយនោះទេខណៈអាជ្ញាធរគ្មានវិធានការនិងពន្លត់បើតាមប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិចាក់ចាបានរៀបរាប់ថាកំណើឈើដែលត្រូវបានគេដុតក្នុងបរិវេណក្រុមហ៊ុនបិញ្ញ្វឿក1នោះគឺឆេះតាំងតែពីយប់ថ្ងៃទី15ខែមករារហូតមកដល់ថ្ងៃនេះកំណើឈើខ្លះបានឆេះខ្លាយជាផេះអស់ទៅហើយ បតាមប្រជាប្រដ្ឋការដុតនេះគឺធ្វើឡើងចំនួន6ទៅ7កន្លែងផ្សេងគ្នាដោយមួយកន្លែងមួយកន្លែងមានមិនតិចជាង100កំណាត់នោះឡើយជាមួយគ្នានៅព្រឹកថ្ងៃនេះគេក៏ឃើញសមត្ថកិច្ចចម្រោះចុះទៅធ្វើការវាស់វែងឈើហប់ប្រភេទសក្រំដែលស្ថិតនៅក្នុងបរិវេណក្រុមហ៊ុនបិញ្ញ្វឿក1ចំនួន10000កំណាត់នោះដែរ បតាមលោកជ័យសុខៀងនៃផ្នែករដ្ឋបាលព្រៃឈើស្រុកកែវសីមាបានឲ្យដឹងថារហូតដល់ម៉ោងនេះមន្ត្រីជំនាញនៅមិនទាន់កំណត់បានអំពីតួលេខចំនួនឈើនៅឡើយនោះទេព្រោះលោកទេតែមកកាន់តំណែងថ្មីមិនទាន់ដឹងថាកំណើឈើណាមានត្រានៅឡើយហើយមន្ត្រីជំនាញកំពុងចែកគ្នាធ្វើការតាមគោលដៅផ្សេងគ្នាដោយឡែកសម្រាប់ឈើដែលឆេះគឺឆេះអស់ហើយ ពាក់ព័ន្ធនឹងឈើប្រណិតចំនួន10000ដុំស្ថិតក្នុងក្រុមហ៊ុនបិញ្ញ្វឿក1នេះដែលកំពុងត្រូវគេដុតបំផ្លាញចោលខ្លះៗនោះត្រូវបានក្រុមឈ្មួញក៏ដូចជាមន្ត្រីកងរាជអាវុធហត្ថណៈទូចតែខ្លះបាននិយាយថាវាគឺជាឈើរបស់លោកសាក់សារ៉ាមេពេអឹមខេត្តមណ្ឌលគិរីតែម្ដងដែលបានដឹកយកទៅទុកនៅក្នុងក្រុមហ៊ុនបិញ្ញ្វឿក1ដើម្បីត្រៀមធ្វើការដឹកចេញតែក៏ត្រូវមកជាប់គាំងតែម្ដង ចំពោះការចាប់ប្រកាសនេះNN មិនអាចតកតងសុំការបំភ្លឺពីលោកសាក់សារ៉ាងនៃបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីតាមរយៈទូរស័ព្ទលេខ 097-7-764 បានទេនៅព្រឹកមិញនេះបាទយើងបញ្ជាក់លេខទូរស័ព្ទតែម្ដងតែលោកយើងទេទូរស័ព្ទច្រឡំលេខណា